មួយនឹងរឿងថ្មីដែលមានចំណងជើងថាអកំបាំងឃាតកម្មអញ្ចឹងឲ្យចូលមកទស្សនាជាមួយនឹង admin ទាំងអស់គ្នាដែរខ្សែភាពយន្តនេះនឹងពីនិចហើយនឹងអន្តរាដែលជាប្តីប្រពន្ធគូដែលរួចមានជីវិតព្រាមហើយពួកគេហ្នឹងក៏នាំគ្នាចូលកម្មពីរមហាសិទ្ធិដែលនៅលើកោះមួយហើយគេក៏បានមុតចាស់របស់គេដែលជាឧត្តមសេនីយ៍ដែលខ្លួនសម័យសង្គ្រាម4ឆ្នាំហើយពួកគេក៏បានចូលរួមកម្មវិធីដោយសប្បាយរីករាយមានការច្រៀងហើយកងកំឡោះគេធ្វើតាមប្រពៃណីរបស់គេគឺជាដំរីក៏ប៉ុន្តែកងកំឡោះត្រូវបានគេបានចាប់យកទៅបាត់ហើយគេក៏បានសម្លាប់អង្គរៈរបស់កូនកំឡោះហើយពួកគេក៏នាំគ្នាទៅតាមស្វែងរករហូតទៅដល់កោះមួយហើយពួកគេព្យាយាមដើម្បីស្វែងរកកូនកំឡោះជាមហាសេដ្ឋីនឹងហើយជនល្មើសហ្នឹងក៏បានចាប់ខ្លួនកូនកំឡោះយកទៅដោយទារប្រាក់ចំនួន$70 លានហើយសម្រាប់ Nick ហើយនឹង Andrea នេះក៏នាំគ្នាយកលុយនឹងយកតាជនចាប់ចម្រិតហើយពួកគេក៏បានវាយតប់គ្នានៅក្នុងឡានហើយពួកគេក៏បានសម្លាប់នៅពួកចោរដែលចាប់ចម្រិតនឹងហើយបើកឡានតាមផ្លូវរហូតស្ទើរតែបាត់បង់អាយុជីវិតហើយពួកគេក៏បានតាមប្រមាញ់ប្តីប្រពន្ធមួយគូដោយគេបានឃើញរូបភាពដែលគេបានផ្សព្វផ្សាយថាពួកគេហ្នឹងគឺបានចាប់កងកំឡោះតាមការពិតវាមិនមែនជារូបរបស់ពួកគេទេគេគ្រាន់តែខ្លែងបន្លំតែប៉ុណ្ណោះហើយពួកក្រុមឃាតករគឺព្យាយាមតាមសម្លាប់អន្តរាហើយនឹងនិចហើយគេក៏បានវាយតប់ជាមួយនឹងអ្នកទាំងពីរហ្នឹងដើម្បីដណ្ដើមយកកាបូបប្រាក់រហូតតតាឡានហ្នឹងពួកគេបានបង្កប់គ្រាប់បែកក៏បានផ្ទុះហើយឃាតករទាំងពីរនាក់នេះក៏បានភ្ជង់ចាប់យកនៃឆៃនឹងអន្តរាយយកទៅដាក់នៅក្នុងផ្ទះមួយដើម្បីដុតសម្លាប់ពួកគេដើម្បីគិតថាវាគឺជាអគ្គិភ័យកើតឡើងដោយឯងហើយពួកគេក៏ព្យាយាមនាំគ្នារើបំរាស់ដើម្បីឲ្យដាច់ខ្សែចំណងដែលពួកចៅស្រីពីរនាក់ហ្នឹងគឺបានចាប់ចងពួកគេរហូតតតែពួកគេព្យាយាមរហូតតតែបានសម្រេចហើយពួកគេក៏ព្យាយាមនិយាយជាមួយគ្នាច្រើនរកវិធីសាស្ត្រដើម្បីស្រាយពេលតែបានស្រាយរួចហើយក៏នាំគ្នារត់ចេញទៅក្រៅដោយអន្តរាពេលហ្នឹងក៏បានឆេះខ្លួនរបស់នាងហើយនិចក៏បានចាប់អន្តរាលោតចុះទៅទឹកដើម្បីពន្លត់ខ្លួនរហូតតតែពួកគេបានរួចផុតអំពីភ្លើងហើយក៏បានរត់មកដល់លួចឡានរបស់គេដែលគេទុកចោលនៅតាមផ្លូវចឹងទៅហើយឡានស្អាតណាបងប្អូនស៊ីលីកាហើយក៏ស្ពណ៌ហើយចំណែកហ្នឹងគឺពួកគេក៏បានមកជួបជាមួយនឹងមិត្តភ័ក្តិរបស់គេហ្នឹងគឺជាឧត្តមសេនីយ៍ដែលពិការដៃមួយចំហៀងដែលរួចផុតពីសង្គ្រាមអស់រយៈពេល4ឆ្នាំហើយពួកគេក៏បានមករៀបរាប់ប្រាប់មិត្តភ័ក្តិរបស់គេថាពួកគេបានត្រូវពួកឃាតករតាមសម្លាប់ហើយលុយហ្នឹងគឺបានឃាតករម្នាក់ទៀតដែលជាមេឃាតករក៏បានយកលុយ$70 លានហ្នឹងគឺបានយកទៅដែលពួកគេបានបំពាក់គ្រាប់បែកដើម្បីគម្រាមកំហែងទៅលើមិត្តភ័ក្តិរបស់គេហើយគេក៏បានបកគលលុយហ្នឹងទៅហើយចំណែកនិចគឺបានតាមវាយយកលុយហ្នឹងមកវិញចឹងហើយពេលនៅលើដំបូលផ្ទះហ្នឹងគឺនិចបានទៅបាញ់គម្រាមឃាតករហ្នឹងដើម្បីឲ្យបកគលលុយឲ្យមកគេហើយចំណែកពីអ្នកនេះសង្សារនេះគេនាំគ្នាលេងសើចណាសក់ជក់វែកជក់អីណាផ្លុំចេញជារូបបេះដូងអីចឹងទៅហើយចំណែកនេះហ្នឹងក៏បានប្រកួតជាមួយនឹងឃាតករដោយគេចាប់បោះអន្តរេហ្នឹងចុះទៅក្រោមប៉ុន្តែសំណាងល្អអន្តរេគឺមានខ្សែពួរប៉ុន្តែកាបូបដែលគេយួរនេះគឺមិនមែនជាលុយទេវាជាក្រដាស់ហើយអាចោនឹងខឹងខ្លាំងក៏បានវាយទៅលើនិចហើយក៏បំរុងនឹងផ្ដាច់ខ្សែរបស់អន្តរេដែលធ្លាក់ចុះទៅក្រោមហើយអន្តរេក៏ឡើងមកវិញក៏យកកំភ្លើងព្យួងចោលនឹងហើយពេលហ្នឹងចោលហ្នឹងក៏បានជាប់ជាមួយនឹងអាខ្សែហ្នឹងក៏បានធ្លាក់ទៅខាង
ក្រោមវត្តនឹងស្លាប់ទៅហើយហើយអាកំភ្លើងយន្តហ្នឹងក៏ចាប់ប្រើបំផុលឡើងហើយពួកគេហ្នឹងក៏បានជួបជុំគ្នាសម្រាប់ឯចោររបស់នេះគឺត្រូវបានប៉ូលីសបានចាប់យកទៅបានទៅហើយពួកគេមានសប្បាយចិត្តរីករាយជាខ្លាំងតែសម្រាប់នេកវិញគឺបានត្រូវរងរបួសដៃហើយនឹងនេះស្មាហើយខោអាវដែលពួកគេបានពាក់នោះក៏នាំគ្នាយកទៅដុតចោលអញ្ចឹងទៅហើយពួកគេបានពិភាក្សាគ្នាហើយក៏មាននារីម្នាក់មកវាយប៉ូលីសនេះដួលអញ្ចឹងទៅប៉ូលីសជាមិត្តភក្តិរបស់គេហើយពួកគេក៏មានវិសមការដើរលេងអញ្ចឹងទៅហើយចុងក្រោយក៏សូមមកជួយគ្រប់គ្រង channel របស់ admin Money ទាំងអស់គ្នាមកដើម្បី admin Money មានទឹកចិត្តនៅក្នុងការធ្វើវីដេអូបន្តទៀតណាជាក្រោយ admin Money ក៏សូមអរគុណហើយនេះកន្លែងដែលពួកគេដើរលេងសមការចុងក្រោយស្រាប់តែមានចោលប្លន់នៅលើយន្តហោះទេគឺជា pilot អញ្ចឹងហើយរឿងហ្នឹងក៏សន្មតថាចប់ដោយប៉ុណ្ណេះឯងជាចុងក្រោយសូមអរគុណ